បាទបងឥឡូវនេះកីឡាករទាំង2បានឡើងមកកាន់សង្វៀនហើយយើងចូលមកដល់គូទី3បាទបង្គោលក្រហមនៅសុកទីបង្គោលខៀវខំខ្លានាងyou
បងប្អូនខ្ញុំមកដល់បានទទួលបានអង្គការទី2